្តីអ្នកទាំងអស់គ្នាខ្ញុំកសលជាប្រធានផ្នែកហាត់វែរនៅក្នុងក្រុមហ៊ុន PSC Computer ថ្ងៃនេះខ្ញុំសូមបង្ហាញពីម៉ាស៊ីនលើកឈីបប្រភេទថ្មីដែលដោយស្វ័យប្រវត្តិរួមជាមួយនឹងការបង្ហាញពីចំណុចសំខាន់ៗនៅលើម៉ាស៊ីននេះផ្ទាល់តែក្រុមហ៊ុន PSC នាំចូលមកដើម្បីបំរើស្វាកម្មជូនអតិថិជនឲ្យកាន់តែរហ័សខ្ញុំសូមបញ្ជាក់ពីលក្ខណៈពិសេសរបស់ម៉ាស៊ីនស្វ័យប្រវត្តិប្រភេទនេះគឺវាអាចកំណត់កម្ដៅច្បាស់លាស់នៅក្នុងការលើកឈីបឬក៏ទម្លាក់ឈីបទៅលើ Mainboard គឺវាមិនអាចធ្វើឲ្យបញ្ហាទៅលើឈីបដូចជាប៉ោងឈីបខ្សោយឈីបឬក៏ខូចឈីបតែម្ដងនិងសង្ឃឹមទៅលើការគាំទ្រសេវាកម្មរបស់ក្រុមហ៊ុន PSC Computer រួមទាំងវីដេអូឃ្លីបខាងលើដែលក្រុមហ៊ុនបានបង្ហាញនោះជាស្រេចសូមអរគុណអ្នកទាំងអស់គ្នាសូមជម្រាប